ជាបឋមសូមតបស្ការចំពោះព្រះរតនត្រ័យដើម្បីមានប្រពុតប្រធัวព្រះសង្ឃជាទីពឹងទីរលឹកជាគម្រប់2ដងផងជាគម្រប់3ដងផងដល់ឧត្តមដំជាទីបំផុតតបសូមអ្នកមកស្ការចំពោះព្រះធេរានុធេរៈគ្រប់អង្គដល់គ្រិវៈដល់សក្តិកោក្រែងដល់ឧត្តមដំបំផុតតាមនៃទូព្រះអង្គជាខ្ញុំញោមកណ្ណាអាត្មាភិបភិក្ខុកោសាលមនីយន្តរតនសធាវីថ្ងៃនេះបានlive facebook នៅវេលាម៉ោង 8:49 នាទីនេះពេលយប់នេះគឺតាក់ទងអំពីប្រធានបទក្តៅកគុកដែលអាត្មាបាន live នេះគឺជាបង្ហាញតាក់ទងអំពីចំណុចខ្លះខ្លះតាក់ទងពីសង្គមដែលមានគេបណ្ដេញព្រះសង្ឃចេញពីវត្តដំរីសហើយតាក់ទងព្រះសង្ឃហ្នឹងគឺព្រះអង្គអ្នកដើរសង្គមជួយប្រទេសជាតិហ្នឹងក៏ត្រមមិនបានក៏លើកប្រធានបទលើកមកបកស្រាយតាក់ទងអំពីថ្ងៃនេះទូប្រង្គំជាខ្ញុំញោមកណ្ណាអាត្មាភិបិខុរតនសធាវីសូមតកោតោសចំពោះព្រះគ្រូចាតកាវត្តដំរីសក្រុងបាត់ដំបងព្រះនាមប៉ុនសុគាតែបានបណ្ដេញព្រះដាច់ព្រះគុណសង្ឃរធីចេញពីវត្តទាំងយប់ដោយសារតែព្រះអង្គចូលរួមកិច្ចការងារសង្គមជាតិដោយសារព្រះអង្គសង្ឃរធីនឹងយកជួយសង្គមជាតិដល់ប្រទេសជាតិជួយសង្គមជាតិយើងចូលរួមប្រទេសជាតិប្រយោជន៍សង្គមទាំងមូលនេះឯងហើយថ្ងៃនេះអាត្មាភិបវិខុយរតរសិទ្ធិវិហើយសូមតកោតោសចំពោះព្រះអង្គចៅអធិការវត្តដំរីសព្រះអង្គគិតខុសហើយដែលជាចំណុចដែលប្រសងដល់សង្គមប្រទេសជាតិទៅព្រះអង្គដេញគេចេញពីវត្តវាអត្រឹមត្រូវទេតាមព្រះវិន័យវិន័យបេដកភាគទីប្រមាណដែលដេញលោកចេញដល់ប្រទេសជាតិនេះឯងសង្គមជាតិប្រទេសជាតិបរងគ្រោះមិនបាច់ថាព្រះអង្គចៅអធិការវត្តដំរីសទេវារងគ្រោះមុនគេទៅទៀតសូថាព្រះអង្គដែលលោកដើរចរណាសង្គមនេះលោកខុសអីកលៃណាមេត្រាណាតែយើងនេះវាជាចំណុចមួយដែលប្រទេសជាតិដែលមនុស្សដឹងកិច្ចការងារសង្គមតែជាអ្នកខុសវិញអានេះជារឿងបញ្ហាធំណាស់អាត្មាវាឲ្យចង់និយាយជាប្រយោជន៍សាធារណៈប៉ុន្តែវាទ្រាំមិនបានវាធ្លាប់បាត់វិសោធន៍ខ្លួនឯងវាដើរសង្គមឆ្អែតរឿងដើរសង្គមឆ្អែតប៉ុន្តែមិនមែនថាបដិសេធលែងដើរនៅតែដើរប៉ុន្តែថយមួយជំហាននេះយើងទៅបង្រៀនមនុស្សសរសេរសភុពីដើមជាអ្នកចរណាជាអ្នកដើរសង្គមខ្លាំងបំផុតនៅរាជធានីភ្នំពេញវាយបយុបធូបមកយិនរតនសធាវីអ្នកណាក៏ស្គាល់ដែរប៉ុន្តែឃើញព្រឹត្តិការណ៍នឹងកើតឡើងហើយដេញលោកចេញទៅដោយសាររឿងព្រះអង្គចៅអធិការនេះវត្តដំរីសនេះក្រុងបាត់ដំបងព្រះអង្គប៉ុនសុគាដែលបានបណ្ដេញព្រះអង្គប្រដេជគុណសង្ឃរទ្ធីដែលព្រះអង្គជួយសង្គមជាតិជួយសង្គមជាតិនឹងគឺកាន់ស្លាកមានរូបបណ្ឌិតកែមលីមានរូបអាចារ្យហែមជីវសម្ដេចសង្ឃរាជជូនណាតហើយមានពាក្យស្លោកពាក្យអីហ្នឹងគ្រប់បែបយ៉ាងហ្នឹងគឺលោកហែភជុហយាត្រានេះឯងគោលការណ៍របស់ព្រះពុទ្ធគឺបុះលោកសង្ឃហ្នឹងយើងត្រូវតែជួយសង្គមជាតិមិនមែនបុះលោកសង្ឃឲ្យឆានបាយដេកទេបើឆានបាយដេកចង់ក្រោយប្រទេសហ្នឹងអាលាយតែម្ដងហ្នឹងយើងមិនបាច់ទៅទេអានឹងជារឿងមួយនេះយើងគិតគូរមែនទែនណារងថ្ងៃដេកសុកច្រើនប៉ុន្តែអាសេដ្ឋកិច្ចធ្លាក់ដល់បាតដីហើយយើងមិនហ៊ាននិយាយវ៉ោរងគ្រោះឥឡូវពីមុនរងគ្រោះអ្នកក្រប៉ុន្តែឥឡូវអារងគ្រោះដល់មហាអាសថ័យអុកញ៉ាអីនេះវារងគ្រោះដីធ្លីផ្ទះសំបីវាលក់មិនដាច់ណាស់ទោះថាវាហ៊ាននិយាយដែរវាហ៊ាននិយាយទេអានឹងជារឿងយើងអ្នកបញ្ញវន្តជាអ្នកសើជ្រាវរីស៊ឺចយើងដឹងទាំងអស់ចាំបាទអាត្មាមកសើជ្រាវនៅតាមតំបន់ព្រៃភ្នំដើម្បីអីសរសេរនេះគេប្រមត់ឬរបាយការណ៍កំណត់ហេតុនេះឯងទៅនេះដេញលោកចេញវាមិនគូកើតឡើងទេសូមប្រចាំងតិចទៅនេះថាសម្ភារជាមួយលោកមិញដែរនេះរៀងនេះតិចវារៀងសម្លេងនេះមើលចឹងចឹងឲ្យលោកដើរចរណាសង្គមបើមើលលើ Facebook វារៀង slant តិចវាសើចច្បាស់នឹងតើតើញញុំជួយចែករំលែកផងម្នាក់មួយម្នាក់មួយមកដើម្បីជាប្រយោជន៍ប្រទេសជាតិបើយើងម្នាក់ម្នាក់មិនឈឺឆ្អាសង្គមផងពេលសង្គមអាលាយទៅយើងអាលាយនឹងអស់គ្នាហ្នឹងសំខាន់ណាស់
វិជាបរដ្ឋមានតបកិច្ចឈឺឆ្អាលនៅសង្គមជាតិនិងព្រះពុទ្ធសាសនាបើយើងមិនឈឺឆ្អាលសង្គមទេមិនបាច់រៀនទេបានតែដេកសុកខ្លួនឯងដេកស៊ីឆ្អែតទេដេកដើម្បីខ្លួនឯងអាពេលអាប្រទេសអាលីយចប់ទៅប្រសងដល់ចរណាសង្គមដេញលោកចេញពីវត្តនេះនេះចៅអធិការវត្តបាត់ដំបងទៅអាត្មាសុំទៅកោតោះញោមកុំយកបាយទៅលោកឆាន់ទៀតចៅអធិការវត្តដំរីសមនុស្សនឹងគឺជាអាថ្មិលសាសនាទៅភ្នឹះភ្នឹះមនុស្សជាបុះលោកសង្ឃកោក្បាលតងោលមិនដឹងអីផងតែដេញដេញលោកដល់សង្គមចេញទៅលោកខុសអីមានត្រាណាអានឹងគឺជារឿងបញ្ហាញាតិញោមគូតែដឹងសង្គមជាតិមិនឆានបាយដេកហេហូបបាយដេកទេបើប្រទេសជាតិបើយើងមិនគិតឈឺឆ្អាលសង្គមជាតិអានឹងជារងគ្រោះនឹងគឺជាបញ្ហាធំជាបញ្ហាធំណាយើងត្រូវគិតគូយើងត្រូវគិតការគិតគូប្រជាជាតិបើយើងឲ្យគិតទេវាបញ្ហាធំណាអាវាធ្លាប់បោះបិសោតអាដើរសង្គមចែកសាក់ចែកដល់ថ្នាក់គេគម្រាមកំហែងចែកដល់ថ្នាក់គេដកទូនីតិគ្រូសោតស្រាំចេញពីភ្នំពេញទៀតពីរឿងបញ្ហាដើរសង្គមប៉ុន្តែសູ້ថាអាបាក់ទឹកចិត្តអាបាក់ទឹកចិត្តទោះហើយដល់100ដល់មលានដងក៏អញនៅតែរៀនយកគុកវារៀនដើម្បីជួយសង្គមជាតិទៅដេញលោកចេញនេះនៅបាត់ដំបងទៅសុំញាតិញោមទៅកោតោសទាំងអស់គ្នាទៅជួយចែករំលែកផងចៅអធិការនេះវត្តដំរីសក្រុងបាត់ដំបងព្រះនាមប៉ុនសុគីសុំទៅកោតោសដាច់អហង្ការចំពោះព្រះគ្រូចៅអធិការវត្តដំរីសត្រូវបាត់ដែរក្រុងបាត់ដំបងព្រះនាមប៉ុនសុគីនឹងបានបណ្ដេញព្រះសង្ឃព្រះនាមសង្ឃរទ្ធីចេញពីវត្តទាំងយប់ទៅដោយសារព្រះអង្គចូលរួមសង្គមចរណាសង្គមប្រទេសជាតិឆ្នាំងបាយរបស់ព្រះសង្ឃនៅនឹងពុទ្ធបរិស័ទទាំងឡាយឆ្នាំងបាយរបស់ពុទ្ធបរិស័ទហ្នឹងគឺដែលជួយចិញ្ចឹមយើងនេះបុគ្គរីននេះដើម្បីជួយសង្គមជាតិដោយអាចារ្យហែមជាវអីជាដើមហ្នឹងយល់ទេអីប្រទេសយើងអាលាយអសរសាសលាយប្រទេសដោយសារលោកសង្ឃនេះឯងការពារទឹកដីការពារវត្តអារាមបើបុះលោកសង្ឃជាង60000 70000អង្គទូទាំងប្រទេសឆាន់បាយដេកពេលអាប្រទេសជាតិចលាចលលេចលួងយើងអាគិតគូបតោះអ្នកណាយើងទាំងអស់គ្នានឹងជួយបើប្រសង់ដើរសង្គមញាតិញោមខ្លះមិនសូវធ្វើបុណ្យទេជាបញ្ហាធំណាយើងគូបើតំពួរដើម្បីជួយគ្នាបើនេះព្រះអង្គនេះចៅអធិការថ្មើរសាសនានេះនៅវត្តដំរីសប៉ុនសុគីដេញលោកអ្នកដើរសង្គមចេញពីវត្តលែងឲ្យលោកនៅតែញាតិញោមបាត់ដំបងលែងយកបាយឲ្យលោកនឹងឆាន់បើញាតិញោមបាត់ដំបងយកបាយឲ្យលោកចៅអធិការវត្តដំរីសក្រុងបាត់ដំបងយកឆាន់ស្មើនឹងធ្លាក់នរុអីដោយសារអីលោកអាចស្គាល់ពីទង្វើពីច្បាប់រដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាផងនោះអាចស្គាល់ពីតបកិច្ចខ្លួនឯងជាចៅអធិការផងនោះចៅអធិការទីមោងអីដាក់មុខវត្តអីអាត្មាចង់និយាយសម្លេងកាយទេប៉ុន្តែយើងជាអ្នករៀនសូត្រសុំតកោទោសចៅអតកាហ្នឹងញាតិញោមលែងយោបាយឲ្យទៅឆាន់ទៅបើដេញលោកចេញលោកដើរចរណាសង្គមជួយប្រទេសជាតិទៅជាលោកអ្នករងគ្រោះវិញនេះវាជាបញ្ហាធំណាយើងវាមិនចង់និយាយទេប៉ុន្តែវាឃើញវាទឹះទាល់វាធ្លាប់បាត់ប្រសោខ្លួនឯងវាដើរសង្គមចែកវាបាតកម្មចែកដើម្បីប្រយោជន៍ប្រទេសជាតិឆ្នាំបាយរបស់ញាតិញោមគឺចិញ្ចឹមព្រះសង្ឃហ្នឹងចាំបានប្រសង់ដើរជួយសង្គមជួយចរណាជួយសម្ដែងជួយពយល់នឹងគឺជារឿងយើងទាំងអស់គ្នាបើប្រទេសនឹងអាលាយហើយបើយើងមិនដឹងលឺទេចប់គិតតែសុខរៀងខ្លួននឹងចប់តែញាតិញោមគូតែគិតចូលរួមចែករំលែកដែរគេដេញលោកចេញពីវត្តវត្តដំរីសក្រុងបាត់ដំបងនេះព្រះអង្គចៅអធិការព្រះនាមប៉ុនសុគីយើងសុំតកោតោះដាច់អហង្ការមិនអាចអនុគ្រោះបានទេថ្ងៃនេះព្រះអង្គធ្វើចំពោះព្រះអង្គសង្ឃរទ្ធីបានប៉ុន្តែថ្ងៃណាមួយកម្មព្រះអង្គទទួលជានិច្ចឯងព្រះអង្គទទួលកម្មជានិច្ចបើប្រទេសជាតិតែលាយដោយសារអីដោយសារយើងវាអត់ស្លាញ់គ្នាផងនោះដោយសារគិតអាត្មានិយមអត្តាហេអត្តណោនេថាខ្លួនជាទីពឹងរបស់ខ្លួនជាអាត្មាវិរិនឆ្អែតដល់សោយជ្រីវនេះសូចអនុវត្តទាំងពីព្រៃឈើទាំងពីថ្មទាំងពីអាលាយថ្មអាលាយភ្នំនេះយើងដាក់សិក្សាតើដាក់សិក្សាកំណត់រីខតតើ
ទៅឃើញអាព្រឹត្តិការណ៍ដេញលោកចេញពីខេត្តបាត់ដំបងវាមិនគូនឹងការកើតឡើងខ្មែរយើងអត់ចេះស្រឡាញ់គ្នាផងនោះអត់ចេះជួយគ្នាផងគិតតែយកសុខរៀងខ្លួនលោកគាត់តែដើរចរណាសង្គមមួយដើរជួហយាត្រាកាន់រូបសម្ដេចសង្ឃរាជជួនណាតនេះអាត្មាប្រហោះតែមិញមានរូបសម្ដេចជួនណាតអាចារ្យហែងជាវប៉ាំងខាត់អីឃីវជុំអីជាដើមហ្នឹងគាត់តែលោកដាក់ថាទុករបស់ប្រជាពលរដ្ឋដូចជាទុករបស់ប្រសង់ទុករបស់ប្រសង់ដូចជាទុករបស់ប្រជាពលរដ្ឋឆ្នាំងបាយរបស់ប្រសង់នៅនឹងពុទ្ធបរិស័ទទាំងឡាយរបស់ទ្រឹស្ដីរបស់អាចារ្យហែងជាវយើងគូតែគិតគូញញញុំបើយើងគិតតែសោករីងរីងខ្លួនតើអាត្មាថាប្រទេសនឹងអាលាយឆាប់នៅខាងមុខបើយើងម្នាក់រីងហើយគិតដឹងសង្គមដល់ណាផងធ្លាក់ឥឡូវសេដ្ឋកិច្ចធ្លាក់ចុះមិនបន្តិចទៀតទៅមុខបើយើងមិនឈឺឆ្អាលទេអនាគតយើងអាលាយទាំងអស់គ្នានេះដូចបងលោកដើរសង្គមលោកឥឡូវដេញលោកបណ្ឌិតលោកចេញពីវត្តដំរីសអាថ្វាវាធ្លាប់ទៅបានសកលលោកគ្រូបណ្ឌិតកែមលីគេដកទូនីតិជាគ្រូសូស្រាំនៅវត្តចង្កាខ្សាច់អូគម្រាមយើងតាមទូរស័ព្ទគម្រាមអីឆ្អែតប៉ុន្តែអាត្មាមិនដែរដែលខ្លាចអាត្មាថាអ្នកឯងដេញយើងបានប៉ុន្តែយើងមិនដែរខ្លាចអ្នកឯងទេប៉ុន្តែយើងគូកវ៉ារីនឥឡូវរៀនដល់បណ្ឌិតហើយប៉ុន្តែនៅការពីទេយើងរៀនដល់សេហ្មងកំណត់ហើយថាស្ពាយកបោមួយគុំជាទៅមួយគ្រឹងដល់ចូលព្រៃសសេហើយកំណត់ហើយយកមកសំដែងប្រាប់ញាតញោមវាប្រសើរជាងអាហាមាត់ដេកចាំអ្នកមានបុណ្យមកជួយប្រទេសជាតិវាលាយឥឡូវនេះដេញលោកចេញពីបាត់ដំបងញាតញោមឃើញណាស់ញាតញោមមានបានឃើញនេះចម្រើនពរមានបានឃើញគេដេញលោកចេញពីបាត់ដំបងណាស់តិចឲ្យហ៊ានសៀអាទៀតណានេះអាត្មាប្រកាសព័ត៌មានវិញមិញថតជាមួយលោកប៉ុន្តែវាអត់លឺសំឡេងអញ្ចឹងឲ្យយើងឡាយវាទាល់វាឡាយវាទាល់ទៅចៃវាសុំតកោតោសព្រះអង្គចៅតកាវត្តដំរីសក្រុងបាត់ដំបងព្រះអង្គចេះអនុគ្រោះដល់ប្រសង់ដែលអ្នកដាល់សង្គមប្រទេសជាតិព្រះអង្គលោកមិនទៅខុសច្បាប់ទម្លាប់ឯណាទេអេរឿងលោកដើរសង្គមញោមស្រីនិចញោមទៅមើលទៅលោកដើរចរណាថ្ងៃមុននេះលោកកាន់រូបស្លាកអ្នកប្រាជ្ញខ្មែរយើងអាចារ្យហែងជូប៉ាំងខាត់សម្ដេចសង្ឃរាជជូនណាតលោកដើរបណ្ដាញសង្គមហៅថារូបភូហយាត្រាហ្នឹងមុនខូបលោកគ្រូបណ្ឌិតកែមលីមានតាញោមបើកមើលហេមែនយើងចេះតែនេះណាយើងអ្នករៀនយើងអ្នកសង្កេតជាអង្កេតច្បាស់លាស់ទាំងសងខាងពួកសង្គមវាបិទសិទ្ធិសេរីភាពមិនឲ្យយើងធ្វើអីឲ្យតែយើងនៅដេកនឹងតកល់តែយើងបានសុខហើយគេមិនមករោរឿងយើងទេយល់ទេបើសិនបើយើងដឹងរឿងនៅក្នុងសង្គមជាតិហ្នឹងក៏គេមិនសប្បាយចិត្តដែរយល់ទេញោមយោសេរីតិចនេះគឺទស្សនវិជ្ជាដែលយើងត្រូវគិតគូរចូលរួមចំណាយសង្គមយល់ព្រោះយើងអ្នករៀនយើងរីសើយើងដឹងថាមិនមែនតែសុខយើងម្នាក់ឯងទេបើប្រទេសជាតិលាយប្រទេសជាតិមិនសុខមិនសុបាយយើងចប់ហើយអានេះជាបញ្ហាមួយអញ្ចឹងបានឃើញអ្នកដើរសង្គមមិនដែលបានសុខទេមិនដែលបានសេរីភាពទេមានតែអស់ជីវិតមានតែគេចាប់ចងដាក់ទោសដាក់ទណ្ឌប៉ុន្តែកម្មមានពិតនៅលើលោកនេះអ្នកឯងធ្វើបានចំពោះគេប៉ុន្តែថ្ងៃណាអ្នកឯងទៅទូរងកម្មជានិច្ចធោះអភិធម្មលោកចែងដាច់ទីហ្មងកម្មផលជាអ្វីកុសលអកុសលបើយើងធ្វើសេចក្តីល្អនៅក្នុងសង្គមជាតិហ្នឹងថ្ងៃណាមួយសង្គមជាតិបដល់ឲ្យយើងវាអាត្មារៀនសូត្រនៅលើសង្គមជាតិហ្នឹងបាយនៅស្លាព្រាសម្ដេចមួយគូប៉ុន្តែញាតិញោមទទួលស្គាល់ជាច្រើនដោយសារពីអតីតកាលយើងជាអ្នកដើរសង្គមដែរប៉ុន្តែគាត់និយាយថយមកជាងហ៊ានមករៀនសិនយកចំណេះចេះដឹងឲ្យច្រើនហើយបានយើងទៅជួយសង្គមវិញពីមុនក៏យើងរៀនដែររៀនបដាដើរបណ្ដាប៉ុន្តែយើងឃើញថយមកចឹងហ៊ានទៅក៏យើងក៏យើងងាកទៅរៀនសូត្រនឹងគឺទស្សនវិជ្ជាលោកដើរសង្គមមួយរយៈហ្នឹងនៅវត្តដំរីសហ្នឹងក៏បានដេញលោកចេញប្រមាណប៉ុន្តែនៅដំរីសដេញលោកចេញមិនអាត្មាសំភារលោកដែរបន្ទាល់ហើយបានអាត្មាខ្លែកថ្លែងការលើវីដេអូហ្នឹងវាអាការត្បិតត្បេតច្រើនណាស់តាមសង្គមប៉ុន្តែមនុស្សជាង17លានអ្នកប៉ុន្តែអ្នកដើរហ្នឹងវាតិចអ្នកជួយសង្គមវាតិចប៉ុន្តែសុខថាគាត់រងគាត់ខ្លាចគាត់ខ្លាចប៉ះពាល់របស់គាត់ខ្លាចប៉ះអារម្មណ៍របស់គាត់ខ្លាចអីជាដើមប៉ុន្តែបើយើងមិនដឹងលឺទេអាហ្នឹងជាបញ្ហាសង្គមបញ្ហាសង្គមយើងទាំងអស់គ្នាជាអ្នកដឹង
lưu nơi khốn nông xung cung chết. Phở sân bởi dương mình đang lưu khốn nông xung cung chết thế. Vì mình như thế. Chết tạp bác cách yên khốn nông niêm chết bởi rõt. Mình sức sẽ đầy phép như vậy. Bằng hành. Sna sông. Phần dùl. Nó cứ chứ rừng mũi nơi lưu dương thằng ọc nế nhận nhốc. Nó cứ tất tập hiệp đại bàn khơi. ពរមៀនដែលបណ្ដិញចៅអធិការវត្តដំរីសនឹងក្រុមបាត់ដំបងបានប៉ុនសុគីនឹងបានដេញព្រះអង្គសង្ឃរាធិព្រះអង្គជាលក្ខណៈដើរសង្គមចូលរួមសង្គមនឹងប្រទេសជាតិជាមួយសហគមន៍ដីធ្លីសហគមន៍ព្រៃឈើសហគមន៍ដែលរងគ្រោះដីធ្លីរងគ្រោះអីហ្នឹងលោកចូលរួមគ្រប់បែបយ៉ាងនេះឯងហ្នឹងគឺជាទិដ្ឋភាពនេះឯងនេះណា គឺគេចំណុចនេះដែលជាចំណុចពិសេសយើងគូតែដឹងលឺទាំងអស់គ្នាជួយរួមជួយបដិយោបល់ជួយជាប្រឹក្សាប្រទេសជាតិនេះគឺយើងទាំងអស់គ្នាជាតបកិច្ចមិនមាននៅលើអាត្មាម្នាក់ឯងហើយក៏មិនមែននៅលើបុគ្គលណាម្នាក់ដែរជាតបកិច្ចណាញញុះហ្នឹងគឺជាចំណុចពិសេសដែលលោកដើរជួយជាត្រាហ្នឹងលោកកាន់សាលាហើយដាក់ពាក្យស្លោកពាក្យអ្នកប្រាជ្ញអ្នករងគ្រោះដីធ្លីអីអីជាដើមអញ្ចឹងទៅក៏លោកជាអ្នករងគ្រោះយើងពិបាកណាស់សង្គមយើងនេះយើ
តអីជាដើមវាអាត្មាមករយៈខ្មៅដល់ដល់ក្នុងព្រៃហ្មងពីពីភ្នំខ្នងកពើខ្នងសាខ្នងអីហ្នឹងនៅនៅស្រុកអរាលខេត្តកំពង់ស្ពឺយើងដើរសរសេរហ្មងសរសេរកំណត់ហេតុសរសេរថាហេតុអីបានស្រុកយើងស្ដូទឹកដីមានដើមឈើព្រៃភ្នំល្អយើងមិនចេះរក្សាមិនចេះការពារអីជាដើមនេះឯងហ្នឹងគឺជាជាចំណុចហ្នឹងប៉ុន្តែសុខថាយើងចាំយើងចាស់ទៅជួយជាតិហ្មងវាមិនកើតទេអ្វីដែលតបអកិញយើងជាយុវជនហ្នឹងយើងត្រូវជាការដឹងដឹងនៅក្នុងប្រទេសជាតិហ្មងមិនមែនគាត់តែនេះខេបប្រមត់គប់ពីរាយពីគ្នាទៅមកទៅមកការពារជាប់ហើយយើងមិនអត់ដឹងរងគ្រោះមិនដឹងប្រទេសយ៉ាងណាអាហ្នឹងជារឿងបញ្ហាធំបញ្ហាហ្នឹងគឺយើងនៅទាំងអស់គ្នាចេះធ្វើចរណាជួយសង្គមជាតិចេះដឹងឮចេះឈឺឆ្អាលចេះមានសតិកើតឡើងបើយើងអត់ដឹងទេអាហ្នឹងជាបញ្ហាណែញាតិញោមទៅឃើញដេញប្រសងចេញចេញពីវត្តដោយសារព្រះអង្គដើរសង្គមជាតិព្រះអង្គដើររបៀបឈុះយាត្រាតាមគោលការណ៍របស់ព្រះសម្មាសម្ពុទ្ធគោលការណ៍របស់ព្រះពុទ្ធល្អដាក់អាវុធចុះចាប់យកព្រះធម៌ដាក់អាវុធចុះចាប់យកសន្តិភាពដាក់អាវុធចុះចាប់យកអហិង្សាគោលការណ៍របស់ព្រះពុទ្ធលោកធ្វើតាមធម្មឲ្យថាភ្យុហយាត្រានឹងលោកហែទៅមានរូបសម្ដេចសង្ឃរាជជួនណាដាក់ពាក្យស្លោកពាក្យអីចឹងទៅក៏ល្អមែនទែនប៉ុន្តែជាចំណុចពិសេសមួយដែលអាជ្ញាធរមន្ត្រីសង្ឃនឹងឃើញចឹងទៅថាលោកដើរជាអ្នកនយោបាយចឹងទៅការពុទ្ធលោកចូលរួមបញ្ចោយរួមសង្គមទេនៅវត្តដំរីសដែលព្រះសង្ឃចេញណាជួយសង្គមជាតិលោកកាន់ស្លាកយហោមករយៈពេលខ្លីឥឡូវដកដេញលោកចេញទាំងយប់លែងឲ្យលោកនៅវត្តដំរីសចៅអធិការនេះគឺជាមរឹសអាត្មានិយមមែនទែនអត់មានសតិសម្បជាញ្ញៈឃើញព្រះសង្ឃជួយសង្គមយើងគូទៅជួយឧបត្ថម្ភមិញអាត្មាឧបត្ថម្ភលោក50ដុល្លារប្រកេនលោកបាញ់ទៅគេដេញលោកចេញពីវត្តលោកមានអីឆាន់ប្រកេនលោក50ដុល្លារទៅសុំជូនបុណ្យកុសលញោមផងបច្ច័យញោមចូលរូបបោះពុំអាត្មាប្រកេនលោក50ដុល្លារមិញបាញ់ប្រកេនលោកហើយយើងអាណិតអាសូរអវ័យដែលបបប្រសោតយើងធ្លាប់មានពីមុនយើងដើរសង្គមច្រើនណាស់តាំងពីរោងចក្ររោងគ្រោះតវ៉ារឿងប្រាក់ខែឡើងអីយើងដើរឆ្អែតយើងដើរឆ្អែតមិនថាយើងនិយាយលើបបេមាត់ប៉ុន្តែយើងដើរឆ្អែតតែម្ដងប៉ុន្តែសូមថាយើងឈឺចាប់ឈឺចាប់តើយើងគិតទេយើងគិតតើយើងចង់និយាយយើងចង់ហើយយើងនៅដេកអាយោជាប់502មកបិទមាត់ហើយអញដឹងទេអញចង់ដឹងលឺទេអាហ្នឹងចោលបញ្ហាទៅដេញលោកដេញលោកចាញ់ពីបាត់ដបដេញចោលចៅអធិការវត្តដំរីសនេះឈ្មោះប៉ុនសុគីញាតញោមកុំយកបាយឲ្យលោកឆាន់ទៀតវាកើតទេដេញអ្នកស្នេហាជាតិប្រសងចរណាសង្គមដល់ចូលរួមសង្គមហើយទៅជាលោកអ្នករងគ្រោះវិញទៅលោកសង្ឃដែលមិនដឹងសង្គមទៅជាបានសោកវិញអានេះជាបញ្ហាប៉ុន្តែកម្មផល
វាផ្ដល់ឲ្យយើងឆាប់ឆាប់ធ្វើឲ្យវាធំទ្រង់សម្ដែងវាមិនយូរទេបើប្រទេសជាតិនឹងយើងមិនគិតគូរមិនជួយគ្នាទៅវិញទៅមកទេមិនដឹងលឺទេទៅបាយមកស្លាប់ព្រាសម្ដែងមួយគូនឹងគ្រោះដោយសារចង្ហាន់ញាតិញោមអញ្ចឹងបានប្រសង់លោកដើរចរណាសង្គមជួយនេះទៅប្រទេសជាតិយើងវាមានសំណាងដោយសារប្រសង់នេះឯងប្រសង់ផងយុវជនផងជួយសង្គមជាតិយើងទាំងអាសង្ឃសាសទាំងវប្បធម៌ទាំងអីគួងវងដោយលោកសង្ឃទាំងវត្តអារាមនេះឯងចេញពីវត្តអារាមទាំងអស់តស៊ូប្រទេសជាតិលោកសង្ឃជំនាន់អាចារ្យហែមជីវមីសយើងបង្ខំយើងសរសេរអសរឡាតាំងបាត់ទៅហើយដូចយូនជាងវាសេរអសរខ្ចីពីគេមកតាអសរវាបាត់ទៅតាយើងដូចចុងដែរដោយសាររឿងលោកសង្ឃដោយសារអាចារ្យហែមជីវអីនឹងធ្វើបាតកម្មទានទាបរាំងនៅក្រៅអាណានិគមបរាំងនេះដោយព្រះសង្ឃដែលលោកចេញព្រះអង្គប្រដេជគុណសង្ឃរធិនេះលោកចរណាសង្គមហើយចារតកាវត្តដំរីសនដេញលោកចោលវត្តបាត់ដំងណាយើងតាមដានទាំងអស់គ្នាទាំងខ្សែជាតិនិងអន្តរជាតិគេសម្ភាសច្រើនណាចឹងអាត្មាក៏ឡាយនៅក្នុងពេលយប់ហ្នឹងម៉ោង8ម៉ោង9 5នាទីហើយអញ្ចឹងសូមញាតិញោមជួយគិតគូរដល់សង្គមជាតិនឹងផងចែកគ្នាដាក់ដីមកច្បិតម្នាក់មកច្បិតម្នាក់ដើម្បីដឹងលឺបើយើងយងគិតតែសុខខ្លួនឯងមិនឈឺឆ្អាលមិនដឹងលឺអានឹងប្រទេសនឹងអាលាយហើយអាលាយឆាប់ឆាប់នឹងហើយនៅលើយើងទាំងអស់គ្នាលើយើងផ្សងទាំងអស់គ្នាទាំងញាតិញោមពុទ្ធបរិស័ទទាំងសិស្សនិស្សិតបញ្ញវន្តទាំងសាមណសិស្សនិស្សិតពជាប្រវត្តិនឹងប្រទេសមានទុកយើងគឺមានទុកនៃឯងហ្នឹងញាតិញោមយល់ជាបញ្ហាធំណាស់ជាបញ្ហាធំមែនទែនអញ្ចឹងបានតែអាត្មាវារំភើបចិត្តដែលអាត្មាវាធ្លាប់បាត់វិសោតគេដកចេញដេញយើងកាលនោះអាត្មាទៅបុណ្យលោកគ្រូកែមលីបាញ់ស្គរគេដកតំណែងអាត្មាចេញទៅពីគ្រូសោតស្ដាំនៅពេញនៅវត្តចង្ការខ្សាច់កាលនោះយើងបាត់វិសោតយើងមានហ្មងយើងជួបបញ្ហាឃើញប្រសង់ដែលគេដេញចេញពីវត្តដំរីសោដូចយើងហ្មងបាត់វិសោតហើយដេញទាំងយប់នឹងទៀតធ្វើលិខិតអីជាដើមនេះគឺជាបញ្ហាធំណាស់ប៉ុន្តែថ្វាយចង់ថាអ្វីដែលយើងឡាយនេះប្រាថ្នាញាតិញោមចេះឈឺចាអាជួយសង្គមបើប្រសង់ដើរសង្គមយើងជួយទៅប្រគេនយើងហានលោកទៅបានបុណ្យច្រើនណាបើញោមមិនបានដើរឃើញអ្នកដតីដើរយើងជួយទៅត្រេកអរទៅទៅបើយថ្វាយប្រគេនបច្ច័យលោក50ដុល្លារបាញ់តាមកងធនាគារប្រគេនលោកបើគេដេញលោកចេញពីវត្តលោកបានឯឆាន់ទៅមិនតាន់រត់ទីតាំងលោកនៅបានផងនោះលោកដើររកទីតាំងទៅចូលប្រសាថ្ងៃទី21ទៅក្តេញលោកចេញពីវត្តដំរីសដោយថាលោកដើរសង្គមជាតិយល់ទេញាតិញោមនេះជាបញ្ហាធំណាស់អាណត្តិអសូរជីវិតប្រទេសជាតិពុទ្ធសាសនាជាអធិបតីនិយាយថាវប្បធម៌រលួតជាតិរលាយវប្បធម៌ពុនរាជាតិកៅតការអសរសាស្ត្រជាគោលរបស់ជាតិវិន័យនៃលោកនេតជាគោលព្រះពុទ្ធសាសនាការបាល់អសរសាស្ត្របាត់បង់ជាតិក៏អាប់អោនសាបសូន្យទៅជាលំដាប់លំដោយដែរមានព្រះពុទ្ធសាសនាទើបមានជាតិមានជាតិទើបនឹងមានព្រះពុទ្ធសាសនាអាស្រ័យគ្នាដូចបបេមាន់ថ្មិញចឹងអញ្ចឹងមានតែយើងទាំងអស់គ្នាជួយគ្នាដឹងឮសង្គមជាតិនឹងយើងជួយទូលដីទាំងអស់គ្នាបើយើងមិនជួយទូលមិនជួយដឹងឮទេថ្ងៃក្រោយយើងជាជួនភៀកតិចហើយអានេះជាបញ្ហាធំណាស់តែចៅអាតកាវត្តដំរីសញាតិញោមបាត់ដំងក្តីញាតិញោមនៅប្រទេសខ្មែរសុំពហិការកុំយកបាយឲ្យលោកឆាន់ទៀតវត្តអារាមមិនមែនជាវត្តបុគ្គលចៅអាតកាវត្តម្នាក់ឯងទេគឺវត្តទាំង8ទិសវត្ត8ទិសទាំង8ទិសណាព្រះអង្គចៅអាតកាវត្តដំរីសក្រុងបាត់ដំងព្រះនាមប៉ុនសុគាសុំពហិការញាតិញោមកុំយកបាយបច្ច័យបូនទៅប្រគេនលោកទៀតដែលលោកដេញព្រះអង្គព្រះនាមសង្ឃរធិចេញពីវត្តដោយសារលោកធ្វើចរណាក្នុងសង្គមរឿងនេះជារឿងគូឲ្យអាណត្តិអសូរបំផុតជាអាណត្តិអសូរយើងគូមហាសោកស្ដាយហេតុអីយើងមិនចេះជួយគ្នាហេតុអីយើងមិនចេះស្រឡាញ់គ្នាបើខ្មែរបាក់បាយសាមគ្គីខ្មែរអាលាយប្រទេសតែម្ដងយល់ញាតិញោមយល់អាត្មានិយាយទេតែនិយាយប៉ុណ្ណឹងអ្នកខ្លះសៀក៏មានសៀទៀតណាជាបញ្ហាធំណាស់ខ្លាចប៉ះពាល់ខ្លាចស្អីបើម្នាក់ដេកតែរោសុខខ្លួនងាប់ហើយមិនដឹងថាសង្គមជាតិពុទ្ធសាសនារីចម្រើនអីទេបើយើងរៀនខួរក្បាលដោយអាត្មាចំណាយរៀន40ឆ្នាំហើយបើយើងមិននិយាយប្រាប់ប្រជាពលរដ្ឋពុទ្ធបរិស័ទយើងងាប់ថ្ងៃណាបាត់ទៅវាមិនបានអីទៅទេសុទ្ធហ្នឹងវាសាបសូន្យបាត់ណាញាតិញោម
Giờ thông anh vậy, nâng cái chia tích tập hiếp này dưỡng đăng lư. Bà dưỡng mà đăng lư thế khư đành lộ chanh lộ đa xong công chiên. Mùi xã hạ công đầy thli, rong cru đầy thli, rong cru, bầy chơ, rong cru. Ây nâng dưỡng thật đăng lư, bà xong thật chùi. Mẹm bà xong đê, áo đầy, thông mạch tê. À, nâng cái chia rương đó, chia cho rằng à, mùi xong công dưỡng tạo ọc này. Dưỡng chùi đăng lư, chùi chô rùm. Chưa chả là bạn chỉ không niệm dân chỉ tập ở cạnh mùi bạn nhìn giúp dữ lắm nên cứ chỉ trong nơi bị say bà dương ở miền kinh tế cơ tế mà đang lưu tế anh đang phải nhà thôn mà xong cùng dương tham tham mình du tế lề bị thì dương hơi từ tham sai chết không niệm mà tham chi nè rin sâu lẽ thà bà nhớ dây bùi lục đá bên tay lục vậy tới ăn lưu xong lấy dừng coi dừng lại không đại được nhớ lắm chỉ bài nhà vẫn là lúc sai thì tôi đây đúng lúc lực là đại chỉ bài nhà thông mà mình chẳng dương cố tài chui cái này tới nhận nhôm khá nắng à ca thơ bón chung phu bà xong mơ tự đủ sọ chạy xa đôi chứ đạt là bọn đạp xong đa dừng cung nâng bàn ai bài lô chan tiết nè à lúc đã cho ra na sừng cung mới nhìn vô mình sờ bên kia bay bên kia tới cái mình sờ mờ khơi như bàn tay bà kia đột phù đột dạ đột a sa ấy chẳng tới vô bay tới bên kia thay cô bà không ai đưa tham đại pri phunum chưa mà khai nữa bà để bàn ấy thụ đông ấy đã sao chưa được gì cũng nào thấy nó kia sờ mờ khơi này bà đã tham mình từ trong bàn ấy thì pin đã tới còn tái à quay để dương sừng khăn một phút dương chết chui sừng cung chìa dương bà ơi bà sang quát cha tất cả quát đồng rây xó đánh lộ chánh đời xa lộ đại cho ra nạp sọp xài phụ phụ hai chia tra và xài xà pram tì mùi công xâm lạp xa tì pi công đuôi nẹ đợt tê tì bây sọ mụ xa nắng cảm mế công xài bà phụ nè tê mụ sáng công có họ sọ ráng công xài cường nhìn không xung cung chiên ấy với cao lan cha la cho đời xa miên tập cái bài song chỉ tu để ti sầm khăn nè nơi không có thể chuyện này cứ trơ tài ca chui sau sải trơ ca phần dừa trơ ca sầm đai mình tới cắn tạ phụ na mùi thì nhưng nơi chỉ ai cái riêng phần dừa mình đủ bàn nhưng miền câu ca mùi riêng bà luôn bây giờ tới cắn chân bọc cuôn này lọ bọc cuôn lọ nữa nhưng để dây bị dòi rung bị dòi xa thiết rồi nè ở miền dừa đã đào mùi chỉ ạ thì tê chung phu dương thế để ai năm bà dương mình riêng chọn thế cứ chỉ bánh hà sống cùng chiếc dương thật lẽ cho thầm đó nếu chỉ bánh hà mà hà xa là mùi tờ sông cùng chá và xong ta bà cách riêng tu tiên bà tế chá chư chá bà tế chiếc bà tế nâng à liêng tới hai bọn có sạp sông chạp đài dương chỉ bà xong cao sọ nơi khao nằm bố bút sạc sá dương tờ chư chá tục rộng bọc bà chia riêng đôi chỉ tục rộng bọc bà xong hay cùng chá tục và sang tục độc bảo sang đôi chỉ tục độc bảo bây giờ vừa rồi đây đôi bộ bề mọt nâng thằng mình nhỉ vì sai ngay từ mình một chẳng dừng liên sâu và đá chui sừng cung và đá chui và đó giùm bỏ lò vàng lò ấy chia bánh hà muối sừng cung chìa dừng nhỉ nhau sừng sừng cung chìa dừng đi giùm ra lụ lụ hàng này hàng nát dừng từ kết cù khơi nữa và ông cha ta cao vào đồng rây so đánh luôn vì mình lò thì tới dân chui sai chay làm lên đo po làm miếng tận đo cái xung thòm mà ca đo cái xung đại bẹp poan cùng chặt lô cùng đánh lô bờ và son tranh sọc sai chỉ cô ca phiêu hạ di tra sọc sai chỉ cô ca rồi bỏ sờ pram rồi bỏ phải xem ma sam put hả chẳng dân chẳng ọc nít cú tại kết cú nơi không dùng cùng chiết dương tiếng ọc nít tiếng và son tiếng đi sắt tiếng bao nhiêu vật mấy con tại dương rin hay áo sinh nhà bạn mau bị hà vơ mau bị âm bệnh Australia Japan Canada mà u đấy bên đây nhưng mà anh hiện gì cả bật bạp sừng cung chiến mình hai thằng mình đấy thế hơi cùng mình hai này chạy đăng bài chưa lắm anh toàn này gì rồi thoát ra này gì một là làng tới game sơ chùa chạy bắn tay chứ này gì cả bớt mình này gì cả bia lại chui nó không sừng cung chiến dương nhận dụng bởi vì mình cần cứu thế là nó cứ chỉ bằng hai mũi chỉ cả chạm bánh chỉ cả chạm bánh chứ dương cần cứu và giao rúm và giao chết và giao sát sanh nếu nhìn nhiều chưa nếu là tham ban và sai tôi là không ngày lừa khi hạ tầm po Facebook rồi bảo tham đi vọt đồng đầy xó đòi xa lốp đá chui sừng cung chiên nên là về đá sừng cung chiên tới lấy đánh lô chành từ chiều và sáng ấy thì thấy mùi tới lô từ luôn nơi nè thì tăng nè tự nhiên mình chui chả sừng cung chiên tới cho
ទៅប្រទេសជាតិលាយទៅអស់ឥឡូវឃើញទេមនុស្សកាប់សម្លាប់គ្នាបាញ់គ្នាស្រស់ស្រស់ខ្វះសិល5ហ្នឹងហើយវាតាកតងទាំងអស់ញោមវាតាកតងទាំងពីចារតការទាំងមន្ត្រីស្ថាប័នហ្នឹងទាំងអស់មិនមួយវាថាស្ថាប័នស្ថាប័នតែពិសេសគឺស្ថាប័នមន្ត្រីសង្ឃជាន់ខ្ពស់គូតែចេញថ្លែងការលិខិតអីត្រឹមត្រូវមេគុនក្រុងបាត់ដំបងចារតការអីពាក់ព័ន្ធហ្នឹងគឺយើងគូតែចេញថ្លែងការតើប្រសងហ្នឹងខុសអីតោះទាន់អីបានលោកដើរសង្គមបាទចរណាសង្គមដែលលោកដើរព្យុះយាត្រាហ្នឹងលោកកាន់ពាក្យស្លោកពាក្យអីហ្នឹងយើងគូតែគ្រប់គ្រងលោកវិញបើយើងអ៊ុតម្នាក់ម្នាក់ឲ្យសាសនាជួយផ្សព្វផ្សាយមិនតែពេលសាសនាផ្សព្វផ្សាយរឿងគោការរឿងប្រទេសជាតិទៅជាដេញលោកចេញពីវត្តនៅវត្តដំរីសវត្តខេត្តបាត់ដំបងលោកចៅអធិការនេះអាត្មាមើលតទៀតយើងបានមិនហ្នឹងតាក់ទងទៅលោកបន្ទាល់ដែរប៉ុន្តែយើងក៏បាននិយាយយើងកន្លះម៉ោងមួយម៉ោងដែរប៉ុន្តែវាអត់លឺសម្លេងយើងក៏សម្រាប់ចិត្ត live លើ Facebook ខ្លួនឯងទៅក៏ថ្វាក៏បានទៅកោតទោសលោកចៅអធិការហ្នឹងដែរបាត់ដំបងញាតិញោមទៅញាតិញោមអ្នកណានៅបាត់ដំបងក្តីនៅពេញក្តីយើងជួយចំណាំមុខលោកផងចំពោះព្រះអង្គចារតការវត្តដំរីសក្រុងបាត់ដំបងព្រះនាមប៉ុនសុគាដែលបានបណ្ដេញព្រះតេជគុណសង្ឃរទ្ធីចេញពីវត្តទាំងយប់នេះឯងទាំងយប់ដោយសារព្រះសង្ឃចូលរួមកិច្ចការងារសង្គមជាតិយើងសង្គមជាតិហ្នឹងព្រះអង្គដែរបានសុខគេហើយនៅទីតាំងក៏ច្បាស់លាស់ដែរគេមើងងាយគេដេញពីនេះពីនោះអីជាងជាដើមហ្នឹងគឺជាបញ្ហាជាបញ្ហាធំណាស់សង្គមជាតិយើងហើយយើងគូតែគិតគូយើងគូតែចូលរួមកិច្ចការងារសង្គមទាំងអស់គ្នាហើយយើងជួយផ្សព្វផ្សាយបន្តហើយកុំឲ្យប្រសង់មួយចំនួនហ្នឹងគិតអាត្មានិយមពេកអតាហេអតណោនិថាខ្លួនជាទីពឹងរបស់ខ្លួនប្រសង់ជាង60,000ជាង70,000អង្គហ្នឹងយើងគូតែគិតគូមែនតែយើងសុខតែម្នាក់ឯងមានញោមយកបាយមកដេកឆាន់ហើយយើងសឹងស្រួលទេបើប្រទេសនឹងចលាចលទៅហើយអាហ្នឹងវាលាយទាំងអស់គ្នានេះឯងមាននេះជាតបកិច្ចយើងទាំងអស់គ្នាកណាក្នុងនាមយើងជាពលរដ្ឋអញ្ចឹងគឺបើអ្នកណារងគ្រោះយើងជួយចែករំលែកជួយបដិលយោបល់ប្រឹក្សាបើមិនបានជួយចែករំលែកទេជួយប្រគេនបច្ច័យ4ម្នាក់500លុយខ្មែរទៅដល់លោកទៅលោកទិញហាន់ឆាន់ពូអាថ្វាធ្លាប់ជួបហើយបញ្ហាសង្គមព្រះសង្ឃដើរនឹងក៏អត់មានលុយកាក់អីទេអត់មានបច្ច័យបគូបច្ច័យបុណ្យទំនុកបំរុងអីទេរស់ដោយស្មោងជើងរស់ដោយសាបិនបាទអីជាដើមអានេះជាបញ្ហាទីយើងធ្លាប់ដើរខ្លួនឯងអស់ហើយវិថីហ្នឹងវិថីហ្នឹងយើងដើរចែកសង្គមបើយាតយោមចង់ដឹងវាយឲ្យយុបធុវាយឲ្យឈ្មោះថ្វាមកវាចេញឯងតើអាថ្វាពីមុនធ្វើអីដឹងព្រះអាថ្វាមិនចង់និយាយវិសាវដើរខ្លួនឯងប៉ុន្តែណាត់អាសូឡូគឺលោករងគ្រោះគ្រប់បែបយ៉ាងហ្នឹងគឺជាបញ្ហាមួយធំណាស់ណាទៅឃើញដេញលោកចេញអីចឹងគឺមិនសบายចិត្តដេកមិនលក់បកមិនហើយទោះនៅសមាធិក្តារព្រៃយ៉ាងណាក៏ដោយប៉ុន្តែយើងវារងគ្រោះឃើញប្រសងរងគ្រោះដូចជារងគ្រោះដល់យើងដែរអញ្ចឹងយើងត្រូវតែគិតគូរប្រយោជន៍ញាតិញោមប្រយោជន៍យើងទាំងអស់គ្នាបើយើងមិនគិតគូរទេហ្នឹងគឺជាបញ្ហាមួយដ៏ធំបំផុតនៅខាងមុខសង្គមជាតិយើងត្រូវឈឺចាត្រូវការសម្ដែងត្រូវការប្រាប់គោលដៅរបស់គាត់សង្គមមិនវាអាត្មាទេសនាមិនសូវនិយាយអីផ្លោមធัวផ្លោមច្រើននិយាយចំហ្មងបើនិយាយសម្ដែងធัวនៅពេញក៏ដល់និយាយចំហ្មងយើងអត់មានតែកង្វល់អ្នកណាមួយទឹះអ្នកណាមួយយើងនិយាយប្រយោជន៍រួមប្រយោជន៍សាធារណៈប្រយោជន៍ប្រទេសជាតិបើយើងនៅគិតតែប្រយោជន៍ផ្ទាល់ខ្លួនអត្តាហើយអត្តណោនាថោអានឹងមិនបាច់យើងនិយាយទេហើយមិនបាច់ហាមាត់និយាយទេគិតដល់សុខខ្លួនឯងហ្នឹងជាបញ្ហាហើយយើងអ្នករៀនសូត្រទៀតអ្នករៀនសូត្រដឹងឮទាំងយប់ទាំងថ្ងៃទាំងប្រទេសជាតិទាំងសាសនាមិនដឹងឮផ្នែកសាសនាប្រសងគឺជាគូការមួយជួយសង្គមជាតិទាំងពុទ្ធចារណាចធំបំផុតយល់នឹងគឺជាបញ្ហាធំក្នុងនាមយើងជានិស្សិតបញ្ញវន្តនឹងសូមញាតិញោមគុណចាស់ករណាគ្រប់អង្គនឹងបន្តិចទៀតថ្វាក៏ឆាត់អស់ថ្មដែរក៏បញ្ចប់ដែរមុនបញ្ចប់ហ្នឹងគឺសុំញាតិញោមទាំងឡាយចូលរួមការពារប្រសង់ដែលគេដេញចេញពីវត្តដោយសារព្រះអង្គដើរក្នុងសង្គមជាតិថ្មីថ្មីហ្នឹងមុននឹងបុណ្យខូបបណ្ឌិតលោកគ្រូបណ្ឌិតកែមលីអញ្ចឹងទៅលោកដើរកាន់អញ្ចឹងទៅក៏មានមន្ត្រីទាំងពុទ្ធិចារណាចារ្យមន្ត្រីសង្ឃពិសេសគឺចារតការវត្ត
ដំរីសដេញលោកចេញលែងឲ្យលោកនៅរស់នៅតែយើងសួរថាវត្តហ្នឹងវត្តយើងម្នាក់ឯងឯងវត្តសាធារណៈតាតែយើងធ្វើបាបគេសួរថាយើងបានសុខឯងសង្គមនឹងគេប្រហោះពេញ Facebook ទៅណាក៏ខ្មាស់គេដែរវាជាបញ្ហាមួយគេរីកອດថតជាប់ហើយព្រះអង្គចារតការហ្នឹងចារតការហ្នឹងនេះយើងគូគិតគូញ៉ាំយកមិនយើងទៅគិតម្នាក់ឯងដេកម្នាក់ឯងសុខម្នាក់ឯងទៅប្រទេសចលាចលឬជាបញ្ហាធំជាបញ្ហាធំចាំអាថ្វាដើរសរសេរកំណត់ហេតុតាមព្រៃភ្នំដងថ្មធ្វើមិនយើងសេរច្រើនណាមានរឿងរ៉ាវនិយាយច្រើនបំផុតប្រាប់បងប្អូនយើងក្នុងនាមយើងជាបញ្ញវន្តមិនថាយើងនិយាយអរិនយើងរិនទាំងអស់នៅតែការពារយើងចောက်បោះហើយបើនិយាយថារិនខ្ទេចហ្មងរិនឲ្យដល់ពិភាកសង្គមសុសលប្រាប់កលឹះដល់ប្រជាពលរដ្ឋក្នុងនាមយើងជាប្រសងថាបិទភ្នែកមុនទៅវិញមុនទៅវិញធ្វើម៉េចឲ្យប្រាប់អស់កលឹះតែធ្វើម៉េចឲ្យវាគួងវងទឹកដីនេះឯងនៅមានយាយយោមសួរថាត្រឹមត្រូវណាស់លោកគ្រូសង្គមនេះលោកសង្ឃចូលរួមរឿងសង្គមជាតិត្រូវបានគេគម្រាមច្រើនការពិតញោមកតោមកំសត់អាត្មានេះជាអ្នករងគ្រោះបំផុតដែរជាដាល់សង្គមបាតកម្មពីមុនធំណាស់នៅទីលានជាថាបតៃដល់កតិចអាក្របបៃផ្សែងវត្តស្ទឹងមជ័យបាញ់មកយើងបាញ់អាមួយត្រូវយើងយូកវាណៅកាលនោះគេបាញ់បាតកម្មអារោងចក្រ ISL យើងដាស់ចាស់ហេតុយើងមិននិយាយលើបបេមាត់ទេយើងមហាដាល់ទៅសួរថាគេខ្លាំងថាអាថ្មទៅណាបាត់ឯងដែរឃើញអាថ្មថយមកយើងហ៊ានមករៀនយកពេទ្យជំនបណ្ឌិតឲ្យចប់សិនហើយសរសេរនៃគេបបតការពារខាងមុខឲ្យចប់ទៅយើងឲ្យរៀនទៅយើងយកកិច្ចការងារទាំងឡាយហ្នឹងទៅជួយសង្គមហើយយើងកំពុងតែសើចជ្រាវបន្តតាមព្រៃភ្នំរងគ្រោះដីធ្លីរងគ្រោះដើមឈើឬរឿងអីឥឡូវឃើញដេញលោកចោលហ្នឹងយើងមិនសប្បាយចិត្តនៅវត្តរំដីសបាត់ដបងណាលោកបងពេលខ្លះយើងមិនទាន់ដឹងរឿងនោះក្នុងនោះយើងក៏មិនអាចដឹងថាអ្នកនោះខុសឬត្រូវដែរជូនអេមិនដឹងខុសត្រូវម៉េចយើងសភាលោកក៏តើនេះមិនដឹងរឿងហ្នឹងម៉េចយើងដឹងរឿងហ្នឹងបានយើងនិយាយនោះឯងមិនតែយើងអត់ដឹងទេយើងដឹងយើងសើវេមើលយើងរីស៊ឺចយើងសភាមនុស្សផ្ទាល់តើនេះបើនិយាយជាមួយលោកមួយម៉ោងមុនប៉ុន្តែយើងមិនឡាយផ្ទាល់ទេយើងនិយាយសភាជាផ្លូវការបានយើងឡើងនិយាយថ្លែងការជុលញោមមិនយើងជានិស្សិតបញ្ញវន្តយើងនិយាយមហាមាយុទ្ធសងទេយើងសិតតែការថតរីកອດសម្លេងសម្ភាសគេធ្វើកិច្ចការងារយើងធ្វើកិច្ចការងារច្បាស់លាស់ពួកលោកដើរសង្គមនៅក្នុងបាត់ដំបងនេះព្រះអង្គនេះយើងមានចំណុចអធ្វាដាក់តែនេះអធ្វាតកោទោសទៀតថ្ងៃនេះខ្ញុំប្រកាសថាភិក្ខុយុទ្ធរតនសន្ធិវិសូមតកោទោសចំពោះប្រជាតកាវត្តដំរីសក្នុងបាត់ដំបងព្រះនាមប៉ុនសុគីដែលបានបណ្ដេញប្រសង់ប្រដាច់គុណសង្ឃរាធិចេញពីវត្តទាំងយប់ទៅដោយសារការចូលរួមកិច្ចការងារសង្គមមុនខូបលោកគ្រូកែមលៃហ្នឹងលោកកាន់ស្លាអីលោកដាក់ពាក្យស្លោកពាក្យអីហ្នឹងមិនលោកខុសឆ្គងអីពីប្រជាវិន័យលោកដើរសង្គមស្គាល់ថាពាក្យដើរសង្គមឯងជួយសហគមន៍រងគ្រោះដីធ្លីអីផ្សេងផ្សេងអីជាដើមទៅលោកផ្សព្វផ្សាយអីចឹងទៅគេថាប៉ះពាល់នយោបាយយល់ទេញោមញោមគិតគូមែនទេណាតាមដានព័ត៌មានច្បាស់មែនគ្រាន់តែបាយ3ពេលហើយដេកមិនដឹងសង្គមយត្តសង្គមមកលាយទៅរងគ្រោះដល់ខ្លួនឯងមកដេកយំនេះជាបញ្ហាធំខ្មែរយើងនៅតែទង្វើមួយបាក់ស្មាតទង្វើអសូវស្វាហាប់ទេខ្វះទីមួយខ្លាចអត់ក្លាហានទេអបតាមគេទៅគេនាំទៅគេឯងដូចត្រីចង្វាត្រូវទឹកភ្លីងចឹងអាចិត្តទៅអ៊ឺអើអើទៅគេទៅនឹងឯងទៅខ្លួនឯងមិនច្បាស់លាស់ផងខ្លួនឯងស៊ូថាឲ្យគួងវងអមតៈទឹកដីនឹងមិនកើតយល់ទេអានេះយើងនិយាយឲ្យចំយល់ទេញញុកយល់ឲ្យថ្មនិយាយមែនថាអត់ដឹងទេពួកយើងដឹងយើងតាមដានយើងសង្កេតហើយបានយើងមកនិយាយនេះឯងលោកចូលរួមសង្គមជាតិជាមួយសហគមន៍ដីធ្លីរងគ្រោះអីជាដើមហ្នឹងអានឹងគឺជារឿងបញ្ហាមួយដែលលោកផ្សព្វផ្សាយភ្យុះហយាត្រាហែក្បួនញោមទៅតាមដានមែនទេទាំងអស់គ្នាមិនគ្រាន់តែហូបបាយ3ពេលឲ្យញោមសម្រានលក់ទេដើម្បីសុខខ្លួនឯងទេយើងទាំងអស់គ្នាបើប្រទេសមានទុក្ខ
dương có miên tục đại rong cua tăng ọc này dương chu rúm chậm này sừng cung cáp sọp xài ở lấy từ sọp pi đi ti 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 nhịn nhộn quan na lục rú trầm tư na đầu xa tài lục rú chư tài mặc hàng hơi thay một tiếng sơ sê bên niêm lục rú chạy tất cả nấng ê dương vô tam sừng cung thì cả sơ sê này ấy dương vô tam sừng cung chúng mua chạm dương tam đàn tiết bà mình trời chúng mua chạm khi sê thành bà khóc trời cái này nè cứ chia chậm nói nấng cứ lục đa sừng cung đa sừng cung vì chậm nói mũi vì chạy tất cả mình sẽ bài chạy thì tìm mũi ông nay lục vận tải sư thay lục khâu đấy lục khâu thế lúc đó không thể còn là sao sai rừng xa thiệt nạ rừng rừng tự rừng rộng rụt đầy thli rừng ấy nó nguyên mình không thể bởi vì đấy mình ta chưa không thể công áo dưỡng từ thương sẽ cái đấy bạ chạ em xem nhất nếu cứ chia chồng nội mùi đại khi ông gần à bà xe chung mùa chà tất cả mình tới chào chồng gần à research và thay tiết bình thái đời xa cái này vô bị dừng cùng khi bỏ họ chia sẻ thì ra nạ cái sai để chia đáp hãy coi lướt bằng hà nắng cả là mấy khi ông cái này coi xong phía bọn chia nẹ rô cửa đấy đời xa kể đã đánh trên vì bọn đồng đầy xó không bắt được bóng hay có trong cái này xu lô chương sai sập đi ti đấy một nâng cầu trong cái này lại với tuần này ấy nếu ngay xong dân dùng bột bò sạch chặt ở thơm ở đấy màu bụng bụng mà phê bụng đi ti hay vì chặt ở thơm ở chân cầu thầm bỏ sai tệ tôn ông bì ở chùm nói tệ tôn bọn đã sừng cung rồng cua nó không sừng cung chết đây nó không khai bắt đồng bò bọn và đại chỉ cung sang được thi đại kỳ bình đánh tranh bị vọt đại xa bọn chú rung sừng cung cây càng nghe bình thị chết là ngay đại chân tới cô dương tượng ọc ní bởi chìa bỏ rọt sông quam trô bà xong đại chui sừng cung chết dương tượng ọc ní hay dương miên bài mà xa lạp riêng sân này mà cú bị chạy mà rồi lùi khám ai bì rồi lùi khám ai dương chui bởi kỳ lô tư đàm bầy ruột dương đàm bầy tức đầy dương ở nhà nà kì chui sừng cung chết dương trey o xa mà nâng mần nức vì rạ chuôn vì rạ xa mà rạ tờ hời nếu cái chuyện rừng đại dương sầu sái dương khăm ai khoa phiệp sàm kỳ khía khoa tùng nục chất chết chui khía hay cà rôn cua với bọt sau khi nhung cái nào chạy đa sừng cung con chả chạy đó miên từng bị cái đền chân gì bị vòi cô miên say từ roti tăng cô mình miên cứ đào xa dương về bọt sau khi bọn rôn cua nấy cứ chuyện rừng mũi đại dương cái cà nghĩa dân trời chư trả trời đăng lử trăng châu rùm tua bỏ xong cái đấy put bỏ sạc cái đấy dương chết chui đại và xong đào và tê chết sừng cung chết dương miên tê dương thì bởi dương mình chư trả sừng cung thì và tê dương mình đang giang nà thì nên con chắc nên xong bảo đảm nhà không niêm dương mình tê tê con chan tê tê con ăn tê tê biết chi phải giao rung miên phải giao ấy thì phải giao xa thế nào bùi dương chan bài nhận nhung mà sạp bài mà sạp riêng sầm đại bực cung và tê chết dương cái ốc này hay dương sát chi nẹt riêng sầu mà nẹt chọn cắt chả nào bậc châu cái đó chọn cắt sai sập chả nào được hay việc bẹt cái đại chỉ vật tự bạt ở dưới bên ruộng và bàn thì nên lượt thực đầy đi nên muốn là tự với những thứ sạch đầy lọ chả ơn chui về thì chuyện dương chả ơn vậy để dương chui bàn bài nãy dương chui bài nâng tự đang chui chả sừng cung nó ở côn pe về lia có đo màu bầm bùn mà phơi bầm bay đi tì đái hay có nhom cái nào bỏ sai để tôi một pì chấm được khá khá và khá khá cái này na đi côn chả xe mấy nhất là chung một bọn còn sọc kia nếu mà không trời lại nát xong khăn tay đời xa cái nào vô bị bệnh đàn dừng cung đấy hãy chẳng cái nào sao chứ được bằng tố hãy dừng cả chăm sở xe tầm đầy chung một lúc bằng tay có khi nhông cái nào mình bình chất chung phụ bọn chào ở đây cả vọt đồng rây xo không bắt đồng bóng bệnh điểm đại thập con sọc kia đi lỡ bệnh đàn dừng cung hãy đại bàn bệnh đinh và đại chứng quân sang được thí trên vì vọt thằng giúp ta đời xa bọn chú rung cái càng nghe xong cung chuyện dương hay không niệm dương và xong tiếng phút bỏ sát chui cà phê và xong để chui đạo sân cung cho ra nào sân cung với giáo chiết dương chui tới bài mà sạp đi xong này mùi cũ bàn bồn chả nà chân môn mà chọc khi ông gần à cả bỏ sai cả để dây chuyên xam sắp nị ti đi xài sắp nị ti ní có thơm mò chân ở đây bà khóa khát cái lại nà chùm lấy cái lại nà có xong khăn tay phải tốt đó con chắc cả ra nà cổ bóng cả để dây tới xong đấy vì tại miền thôn miền xa hay không niềm dương chiên nè dây bị giỏi xong cùng chiên dương tượng ở này chân năng bài rồi bỏ ra xong nâng phút bỏ ra sạch tương lai tục rồi bỏ bị chi tục rồi bỏ phải chia riêng đôi chỉ tục rồi bỏ phải chia đôi chỉ tục rồi bỏ phải sòng tục rồi bỏ phải sòng đôi chỉ tục rồi bỏ put bỏ sạt bỏ phải sòng miên tục và sọ có miên tục rồi bỏ phải sọ put bỏ sạt miên tục và sòng có miên tục đại dương trời chết chui khnì từ quỳnh từ một
មានបាយវាស្លាប់ព្រះចែកគ្នានោះមានចំណេះដឹងយើងចែកគ្នាទៅវិញដូចខ្ញុំកណានៅលើផែនដីនេះខ្ញុំកណាសบายចិត្តអ្វីដែលខ្ញុំកណាមានកណាចែកចំណេះកណាចែកអស់អស់ហ្មងកូនសិស្សខ្ញុំកណាកណាដែលកំណាញ់ទាំងឯកសារទាំងចំណេះដឹងកណាបរិញ្ញពោះជីវិតយើង40ឆ្នាំអត់ទីទេអនិច្ចអនិច្ចទុក្ខអនត្តាបើមុនស្លាប់ទេយើងបានប្រយោជន៍អញ្ចឹងគឺលើទឹកដីនេះលើយើងទាំងអស់គ្នាឈឺឆ្អាលដឹងលឺទាំងអស់គ្នាបើយើងមិនដឹងលឺទេដោយព្រះអង្គរងគ្រោះដែលគេដេញចេញពីវត្តដំរីសដោយសារព្រះអង្គធ្វើចរណាសង្គមជួយសង្គមជាមួយសហគមន៍រងគ្រោះដីធ្លីឬអីអ្នកអីផ្សេងផ្សេងព្រះអង្គចូលទៅក៏លើរងគ្រោះគេដេញព្រះអង្គចេញអញ្ចឹងយើងសូមតកោតោះដល់ចារតកាវត្តក្រុងបាត់ដំបងគឺវត្តដំរីនៅក្រុងបាត់ដំបងគឺវត្តដំរីសសូមព្រះអង្គគិតគូកន្លែងហ្នឹងគិតគូមែនទែនសូមព្រះអង្គគិតគូមិនព្រះអង្គប្រើអំពើអយុត្តិធម៌ចំពោះបុគ្គលដែលស្រោតត្រង់ដែលបុគ្គលស្រឡាញ់ជាតិស្រឡាញ់ទឹកដីស្រឡាញ់ពុទ្ធសាសនានេះទេយើងគូតែកែតម្រូវចេះជួយគ្នាខុសត្រូវយើងនិយាយគ្នាបានក្នុងនាមយើងជាពុទ្ធសាសនាបុគ្គលនៅក្នុងពុទ្ធសាសនាក្រោមមលុបពោយើងចេះជួយជាខន្តីមេត្តាករណាឧបេក្ខាល្អណាស់កូនចាស់មានជាងអីទេធម៌ព្រះទេនេះគឺជាចំណុចដ៏សំខាន់បំផុតបើយើងគិតតែអាត្មានេះអាត្មានិយមរៀងរៀងខ្លួនគឺជាបញ្ហាមួយគូឲ្យសោស្រាយគឺយើងបុព្វសង្ឃយើងចេះជួយគ្នាចែករំលែកយើងមានចំណេះចែកចំណេះមានបាយចែកបាយហើយមានសង្គមរងគ្រោះយើងជួយដូចខ្ញុំកណាបានប្រគេនវិស័យលោកដែរ50ដុល្លារសូមជូនប្រគេនប៉ុននិងជូនប៉ុនដល់ញាតិមិត្តញាតិពធัวទូទាំងប្រទេសដែរដែលខ្ញុំកណាបានលះប្រគេនរងគ្រោះដែលគេដេញលោកចេញពីវត្តទៅហើយបើលោកទៅពូនកន្លែងណាឬព្រៃឈើឬនៅផ្ទះឬអង្គការណាយើងប្រគេនលោកទេលោកបានទិញចង្ហាន់បាយមកស្លាប់ព្រះសម្ដេចបុគូទេវាបានបុណ្យយើងយើងនឹកឃើញថាខ្លួនយើងធ្លាប់ជួបបញ្ហាហ្នឹងធំណាស់បញ្ហាហ្នឹងយើងជួបដល់ខ្លួនយើងមិនដឹងថាយើងថាពិបាកយើងពិបាកនិយាយណាយត់យកនេះគឺជាចំណុចចំណុចនេះដែរដែលខ្ញុំកណាបានបកស្រាយជាងកន្លះម៉ោងឬ40នាទីនេះខ្វះខាតកន្លែងណាសំខាន់តែអភ័យទោសគុណចាស់គ្រប់ព្រះអង្គញាតិញោមញាតិពធัวមុនបញ្ចប់ក៏សូមប្រគេនពរ